ពោះថ្នាំចិនសែនេះយើងត្រាំវារយៈពេល2ម៉ោងហើយបានយើងយកមកដាក់ចំហុយនេះខ្ញីនេះបេះដូងដែលយើងប្រឡាក់ហើយឥឡូវយើងចាក់ទឹកចូលបន្តិចទៅបាននេះដើម្បីកុំឲ្យពេលយើងចំហុយទៅវាខ្លោចបាតខាងក្រោមបេះដូងរបស់យើងឆ្អិននេះ